ហើយកញ្ញាបោកប្រាស់បានគឺមានគ្រប់តែរូបភាពនឹងសម័យសពថ្ងៃខ្លះទៅថាតើខ្ញុំកណ្ដាលស្មាឈឺហើយអីហើយរែងគៀសគ្នាទៅអីទៅជួយទៅញាតិញោមពុទ្ធបរិស័ទហើយមកប្រកាសប្រគេនជូនថាបើស្មាឈឺមែនមិនបាច់រីទេនឹងបាច់រីលុយមកមើលទេណាតាមទុកអញ្ចឹងព្រោះតែខ្ញុំកណ្ដាលស្មាខុសគេបើដឹងតែខ្លួនឯងឈឺហើយមិនរត់រកអ្នកណាជួយទេរត់ទៅរកកន្លែងធៀមងាប់អញ្ចឹងអូធ្លាប់ឈឺដែរមិនមែនធ្លាប់ទេតែឈឺហើយរកកន្លែងស្ងាត់ដែរនឹកឃើញថាដូចទាំងកាលរាប់ទៅចូលជាង10ឆ្នាំមុនខ្ញុំកណ្ដាលឆ្នាំ2012ឥឡូវ24ហើយជាង10ឆ្នាំមុនខ្ញុំកណ្ដាលនៅព្រៃភ្នំដល់នៅព្រៃភ្នំអញ្ចឹងទៅឈឺនោះពេលឈឺហ្នឹងបាននឹកឃើញដែររកគេរកឯងជួយទេនឹកឃើញថាកណ្ដាលព្រៃភ្នំដឹងរកអ្នកណាជួយទេហើយមិនបាននឹកឃើញគេជួយនឹងទៅទៀតហើយក៏មិនបាននឹកឃើញនឹកផ្ទះនឹកសំបែងនឹកញាតនឹកមិត្តអីដែរគឺថាដើរទៅរកកន្លែងណាដែលមានស្លឹកឈើក្រាស់ក្រាស់ច្រើនកាយឲ្យកលោមកលោមទៅតែដេកចំណឹងទៅងាប់ទៅវាមិនសូវស្អុយចូលក្នុងស្លឹកឈើហ្នឹងវាបន្លំបន្លំពុកពុកមួយស្លឹកឈើហ្នឹងទៅវាតែកាយដីវាកាយកើតដីភ្នំហ្មងវាអត់មានកម្លាំងកម្លាំងកាយរងថ្ងៃក៏នៅអញ្ចឹងដែរបើតែឈឺគុណល្ងីអីហើយមិនទេមិនរត់រោអ្នកណាជួយទេអញ្ចឹងហើយបើមានអ្នកណាគេទៅប្រកោប្រកាសថាព្រះអង្គឈឺហើយអាពាតហើយឲ្យនាំគ្នាជួយអីរែងគៀសអីកុំចាញ់បោកគេណាកុំអីជឿអាត្មាទៅហើយបើជឿអ្នកបោកទេក៏កុំមកបន្ទោសថ្ងៃក្រោយណាគេទៅខាតបងប្រយោជន៍អត់អីទេខ្ញុំកណ្ដាលអាត្មានោះបើតែឈឺមិនចេះរំខានគេទេតែឈឺនៅស្ងៀមណាស្ងាត់អីចឹងតែគាត់កោសាយផងទាំងក្រពីលើសូមបីទៅបរិជាស្ដេចខែដីក៏គង់តែឲ្យប្រសិស័កដើម្បីថ្វាយបង្គំចិនតែទុំជ័យដែលមានដំណាអញ្ចឹងហើយគឺតែទុំជ័យនេះគាត់បីយើងតកំតកើព្រោះថាអ្នកដែលស្លៀកសម្ដោះទុំជ័យនេះបីក្បិតថាមានខុសខ្លះទៅខ្លះប្រកបមែនហើយប៉ុន្តែកាលដែលខុសនៅត្រូវនោះជារឿងរបស់បុគ្គលព្រោះថាបុគ្គលមួយនោះតអ្នកនោះអង្គនោះរូបនោះទេដូចជាអ្នកប្រព្រឹត្តខុសប្រសាអំពីពុទ្ធបញ្ញត្តិនិងពុទ្ធញ្ញាតែជាច្បាប់ជាមូលជាមេត្រាដែលព្រះរាមសង្ឃព្រះអង្គចងក្រងទុកដាក់ទាំងកៅដីចំណាយស្ថាប័នរបស់សង្ឃទាំងមូលនោះឥតមានជាស្ថាប័នដែលខុសប្រសាជាមួយទេគឺថាជាស្ថាប័នដែលបរិសុទ្ធដែលជាទីទុកនៅទំនិញឬក៏បញ្ញារបស់មហាវិជាពុទ្ធបរិស័ទដែលចង់ផ្ញើនៅវត្ថុនោះ
ទុកជាអរិយត្រពផងឬទុកញាទៅតាមជាក្នុងសង្សារបបផងអញ្ចឹងហើយបានជាបុរាណលោកអ្នកប្រាជ្ញលោកតែងតែសង្កល់ឲ្យយើងធ្វើបុណ្យប្ររពចំពោះគុណនៃសង្ឃរតនៈបងធ្វើចំពោះបុគ្គលប្រតកាលដែលយើងគោរពបូជាបុគ្គលនោះបើទោះតែបាក់បុគ្គលត្រូវក៏ដោយក៏បុណ្យមិនក្រៃលែងស្មើនឹងធ្វើចំពោះសង្ឃរតនៈសំក្នុងទីនេះមិនសំដៅទៅលោកដែលមានឋានៈគួរតែទីលបានទៅគង់គូបកែវោហាសັບមានញាតិយើងប្រាប់អីនោះសម្គាល់ថាជាសង្ឃទេសាមសម្គាល់ដល់ថាសូម្បីតែសាមណេរដែលទើបតែចំពោះមានអាយុ7ឆ្នាំប្រកបបីសន្តានចំពោះសង្ឃគុណដែរព្រោះថាសង្ឃមានស្ថាប័នរួមមិនមែនជាសកលទៅលើវិធូបអង្គណារូបណាដែលហើយសរសើរថាជាគុណនៃសង្ឃនោះគឺមិនមែនទេគុណធម៌បុគ្គលវោះគ្នាដោយគុណធម៌របស់បុគ្គលប៉ុន្តែគុណរបស់សង្ឃអត់ចាំបាច់វោះទេគឺថាបើសំដៅពាក្យថាសង្ឃរតនៈហើយគឺថាសំបីសមត្ថសង្ឃក្តីអរិយសង្ឃក្តីក៏ប្រមាណដោយគុណស្មើគ្នាព្រោះអំណាចនៃសង្ឃព្រះដើមមានពាក្យព្រះអង្គដំកំដំកានជារតនៈក្រៃលែងប្រសើរក្នុងចំណោមរតនៈ1នៃរតនៈទាំង3ដែលព្រះតេមានពភៈព្រះអង្គទ្រង់បញ្ញត្តិអញ្ចឹងគឺថាយើងក៏បីបំពេញសទ្ធានោះចំពោះសង្ឃផលនោះរមែងជាសេចក្តីសុខដល់យើងក្នុងបច្ចុប្បន្នផងរមែងជាសេចក្តីសុខដល់យើងក្នុងកាលជាអនាគតផងគុណាគុណម្ចាស់ឃើញទេសមិទ្ធផលនានាក្នុងវត្តគឺថាមានសភាពល្អប្រសើរយ៉ាងនេះព្រោះតែមានសង្ឃរតនៈជាអ្នកគង់ជាអធិបតីក្នុងនឹងឯងបានតែយើងនាំគ្នាកាត់ពីនាយមកដល់អាយខ្លះឆ្លងទឹកទន្លេឆ្លងព្រែកឆ្លងដៃទន្លេខ្លះមកតាមផ្លូវទឹកផ្លូវគោកពីសន្តានសែងសែងមកត្រូវការបំពេញបុណ្យកុសលដែលអំណាចដែលគ្មានសង្ឃរតនៈជាទីពឹងរបស់យើងនឹងឯងនឹកឃើញថាមកវត្តហ្នឹងគឺថាដឹងទៅជួបលោកអញ្ចឹងតែមានអញ្ចឹងហើយកាលណាទីណាដែលមានភាពជួបជុំទីណាដែលមានមនុស្សចេញចូលច្រើនទីហ្នឹងក៏មានការអភិវឌ្ឍទៅលើវិស័យជាតិណែការអភិវឌ្ឍវិស័យជាតិនឹងគឺថាពឹងផ្អែកទៅលើកន្លែងដែលមានមនុស្សម្នាមកជួបជុំច្រើនអាស្រ័យចេញចូលច្រើននឹងឯងឃើញទេរាជរដ្ឋាភិបាលលោកចាត់ទុកថាវិស័យទេសចរណ៍នេះក៏ទៅជាវិស័យមួយជំរុញឲ្យសក្តានុពលផ្នែកការកើនឡើងនៃ GDP របស់ប្រជាពលរដ្ឋមួយផ្នែកដែរអញ្ចឹងវិស័យទេសចរយ៉ាងម៉េចគឺថាវិស័យដែលមានមនុស្សទៅមើលច្រើនចេញចូលច្រើនដើរហើយច្រើនចាយវាច្រើនទៅលើនោះអញ្ចឹងវត្តអារាមក៏ដូចគ្នាព្រោះកាលណាវត្តអារាមមានបរិស័ទចេញចូលទៅមកច្រើនវត្តអារាមនោះក៏មានភាពរីករាលដាល
នៃសមិទ្ធផលផ្សេងផ្សេងដែលបំរុងនឹងកកើតឬក៏កំពុងតែកកើតស្រាប់ហើយកាលណាសមិទ្ធផលដែលវាកើតទៅត្រូវនឹងក្បួននឹងច្បាប់ខ្នាតបន្ទាត់គឺថាជាសំណងដែលមានសក្តានុភាពទាំងសុភ័ណភាពនិងគុណភាពកាណាសំណងដែលមានភាពប្រណិតភាពសុភ័ណភាពគុណភាពនេះសំណងនេះគួរជាទីតូចគួយគុណរបស់មនុស្សមកកាណាមនុស្សចូលចិត្តមើលរបស់នឹងគឺថាកន្លែងនឹងមានមនុស្សចេញចូលច្រើនឧបមាដូចផ្ទះយើងមានកូនកំមុំស្អាតអាសាមានគេមកកវ៉ាល់យ៉ាងណាអូយើងវត្តអារាមយើងស្អាតក៏អាសាមានមនុស្សមកកវ៉ាល់យ៉ាងដងដែរហើយតើកាលណាមានមនុស្សមកកវ៉ាល់មកមើលច្រើនវាជំរុញដល់ការរីកចម្រើននៃសេដ្ឋកិច្ចក្នុងមូលដ្ឋានអញ្ចឹងគឺថាជាការជំរុញណាស់យើងគិតមើលទៅថាកន្លែងដែលមានមនុស្សចេញចូលថាជាពលរដ្ឋមានឱកាសមកដូចថ្ងៃហ្នឹងអញ្ចឹងទៅមានមនុស្សចេញចូលវត្តច្រើនអញ្ចឹងទៅអ្នកលក់អ្នកដូរក្តីឬក៏កន្លែងផ្សេងផ្សេងក្តីទទួលបាននៅផលដែលជាទីបានត្រឡប់មកវិញអាស្រ័យដោយសារតែមនុស្សចេញចូលអញ្ចឹងបានតែការកសាងនេះក៏បីតែប្រគុណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទលៃលោកយ៉ាងណាពិនិត្យពិច័យព្រោះដល់សម័យកាលនេះហើយមិនមែនសម័យយើងរំដោះថ្មីថ្មីទេសម័យយើងរំដោះថ្មីថ្មីគឺថាវាក្រក្រទាំងអ្នកចេះក្រទាំងទ្រព្យប៉ុន្តែមកដល់សម័យនេះក្រាន់តាឡានខ្លះនោះវាថ្លៃស្មើពហិយមួយទៅហើយពហិយខ្លះធ្វើទៅអស់3 400,000អីប៉ុណ្ណឹងបើចឹងធ្វើល្មមល្មមទៅមិនសូវធំអីចឹងទៅណាឡានគេខ្លះមួយដល់1,000,000ឯណោះបើថ្លៃស្មើពហិយយើង2-3នោះក៏មានដែរអញ្ចឹងមិនមែនសម័យដែលថាយើងក្រលហេមលហាមអីទៀតនោះទេបើតអ្នកខ្លះនៅមានកម្រិតមែនជីវភាពប៉ុន្តែក៏វាមិនដល់ថ្នាក់ថាណានៃនៅដែរដោយច្រើនតែនិយាយមកវិញពីបញ្ហាអ្នកចេះអ្នកចេះសពថ្ងៃក៏មានច្រើនផ្នែកស្ថាបត្យកម្មគូប្លង់អាសេតិកអ្នកលើគម្រោងអ្នកពិនិត្យគម្រោងអង្គសញ្ញាអ្នកត្រួតត្រាកសាងសម្រោងអីហ្នឹងគឺថាសម្បូរអញ្ចឹងហើយយើងគប់បីតែមុននឹងធ្វើសំណងអីផ្សេងផ្សេងក្រោយក្រោយនេះគឺថាគប់បីសិក្សាឲ្យច្បាស់លាស់ដើម្បីយើងធ្វើហើយជៀសវាងថាអញប៉ុន្តែធ្វើមិនទេហើយបាត់ទៅហើយកុំអញ្ចឹងបន្តទៀតអីគឺថាគប់បីគិតគូរឲ្យច្បាស់លាស់អាស្អាតហើយនឹងមិនស្អាតខុសគ្នា5-6,000អីយកអាស្អាតទៅណាព្រោះ
ធ្វើហើយវានឹងជាប្រយោជន៍ឲ្យដល់ថ្ងៃក្រោយអេដល់អញ្ចឹងយើងថាចិត្តធ្វើវត្តចាំបាច់ស្អាតធ្វើអីមែនហើយវត្តតាមពុតនោះមិនបាច់ស្អាតទេប្រក់តែសម្បូរស្លឹកក៏ធ្វើពហិបានដែរបាំងតែជាងស្លឹកក៏ធ្វើពហិបានដែរប៉ុន្តែមនុស្សសពថ្ងៃនៅជាប់តាំងស្អាតនឹងដែរបើអត់ស្អាតនឹងសោះវាជារឿងដែលមិនស្ទះសាឡាប្រគុណណាកុំម្ចាស់នឹកឃើញថាវត្តជាទីកន្លែងជ្រះថ្លាសាកប្រគុណម្ចាស់កុំបោះសម្រាមសាកមើលទៅຕົកឲ្យពេញតែវត្តនឹងទៅអាហ្នឹងគេថាអត់អ្នកចូលហើយអត់ចូលហើយគេថាទៅទៀតហ្នឹងលោកវត្តនឹងខ្ជិលអញ្ចឹងជាដើមអញ្ចឹងគេថាប្រសពយើងនឹងមិនមែនអ្នកដែលជាលក្ខជាមួយគុណនៃព្រះរតនត្រ័យថាអចិត្តចិត្តសក្ដិឬក៏ធម៌ដែលអស់ទៅសូន្យទៅនៅទុកបានឋិតនៅលើរបស់ស្អាតមិនស្អាតនឹងទេគាត់នឹកឃើញថាវត្តណាស្អាតគាត់ចង់ទៅវាមិនបានទៅធ្វើអីទៅធ្វើបុណ្យនឹងតែ 5% ទេគាត់ចង់ទៅថតរូបបានបង្ហោះបង្ហាញប្រាប់គេទៅអានឹងវាច្រើនភាគរយជាងមកបុណ្យអានឹងបរិស័ទយើងវានៅជាប់អញ្ចឹងដែរដោយតំណំគ្នាទៅថៃអញ្ចឹងណាមានទៅធ្វើអីទៅដើរមើលទៅវត្តគេនឹងឯងតាមវត្តគេនឹងអញ្ចឹងទៅថតរូបបង្ហោះបង្ហើយកមកអួតយាយយាយនឹងក៏ឃើញនៅក៏ចង់ទៅតាមទៀតតែប្រមូលកូនប្រមូលចៅសុំលុយកូនសុំអីឲ្យធ្វើប៉ាសពតទិញសម្បត្តិទៅអញ្ចឹងទៅអោឃើញវត្តនៅប្រទេសណាស្អាតទៅអញ្ចឹងទៅគឺថាវិញអញ្ចឹងដែរដល់ទៅវត្តទៅស្រុកលាវស្រុកថៃស្រុកវៀតណាមអីអស់ទៅវាឈប់មកវត្តខ្មែរមកពីវត្តខ្មែរធ្វើតាមមិនសូវស្អាតធ្វើទៅមិនសូវឲ្យគេជ្រះឡាដល់តែមានវត្តណាដែលគេធ្វើស្អាតស្អាតមួយចឹងទៅក៏យើងនេះចង់និយាយតែតាមអីវត្តអ្នកមានអីចឹងតែវាអត់មានវត្តអ្នកមានវត្តអ្នកក្រអីទេវាកើតចេញតែពីក្រទាំងអស់គ្នាប៉ុន្តែបើក្រហើយឲ្យវាគេអាណិតរត់តក្រហើយឲ្យច្បាស់លាស់កុំខ្ជះខ្ជាយអ្នកខ្លះគាត់ក្រប៉ុន្តែគាត់ខ្ជះខ្ជាយលើអាភិបក្ររបស់គាត់នឹងទៀតបានតែវាមិនចេះមានសោះនោះបើសិនជាក្រហើយចេះច្បាស់លាស់យូរឆាប់វាគង់ក្រន់ជាងនឹងក្រន់ជាងនឹងអញ្ចឹងសំណងតែធ្វើនេះគឺថាត្រូវផ្ចិតផ្ចង់ហើយក៏ត្រូវរក្សាឲ្យបាននៅរចនាបថប្រពៃណីជាដែរកុំឲ្យទំនើបពេកទៅវាទៅជារបស់គេអមែនណែឃើញពិហិសុខគេធ្វើស្អាតមកវិញចង់ធ្វើដែរទៅពិហិដូចលាវខ្លះដូចភូមិមាខ្លះដូចឆៃអីខ្លះក៏វាមិនត្រូវជាមួយនឹង
គោលការណ៍របស់រាជរដ្ឋាភិបាលដែរអញ្ចឹងយើងមិនមែនថាមិនត្រូវជាមួយគោលការណ៍របស់រដ្ឋទេវាមិនត្រូវជាមួយជាតិយើងទៅទៀតព្រោះនឹកឃើញថាខ្មែរយើងវាមិនមែនទៅអត់ក្បោះក្បាច់រចនាបថដែលជារបស់ខ្លួនឯណាគឺថាមាននៅចម្លាក់ក្បាច់ក្បោក្បួនខ្នាតរបៀបដែលបង្ជាក់និងបង្ហាញអំពីលក្ខណៈរូបរាងរបស់សំណង់ប្រពៃណីក៏ដូចជាសំណង់សាសនាអញ្ចឹងបើសិនតែយើងលើកោះកកាយយកមកប្រើណែឲ្យត្រឹមត្រូវតាមក្បួននឹងខ្នាតហ្នឹងគឺថាស្អាតយកមិនអស់ស្អាតយកមិនអស់យើងគិតថាអញ្ចេះពីដើមវាធ្វើនឹងថ្មផងប្របាក់ដាប់ប្របាក់ឆ្លាក់ផងនៅតែគេធ្វើចេញមកស្អាតតែបើយើងឥឡូវគ្រាន់តែចិត្តពុំមិនក៏មិនព្រមហោជាងណាដែលចិត្តឲ្យស្អាតទៅនេះចាมันតន់អស់ទេជាងនោះបើតែយើងណាស់តែយកថាងាយឥឡូវនេះខ្ញុំកណាថ្មមានការព្រួយបារម្ភដែរដូចតែជាសំណងខ្លះគឺថាបើតែជាសំណងថ្មីគាត់ធ្វើទាំងមិនដឹងមិនអីទេប៉ុន្តែសំណងខ្លះជាសំណងចាស់ដោយតើវិហារខ្លះហ្នឹងគឺថាមានអាយុកាលចំណាស់មកហើយដល់តើកាលដែលនៅជាចំណាស់ណាគឺស្អាតក្បាច់ក្បូរដងក្តារជីវាក៏ដូចជាហោជាងរោងស្បូវអីគឺថាមានភាពប្រណិតលិចរូបរាងមកជាខ្មែរប៉ុន្តែដល់តើវាចាស់ទ្រុឌទ្រោមទៅទទួលការជួសជុលសាជាថ្មីមើលឡើងយល់ដល់បងនេះតាមិនជួសជុលតាមរបៀបរបបតម្រងដើមគាត់តែជួសជុលបំផ្លាតទៅណាតាមតថាអាងតថាធ្វើទៅឲ្យតែបានបានហ្នឹងទៅវាស្មើនឹងបំផ្លាញនៅអត្តសញ្ញាណរបស់វត្ថុដើមអាថ្មីមិនធ្វើឲ្យកើតជារបស់ល្អហើយទៅបំផ្លាញរបស់ចាស់ឲ្យបាត់ទៀតតាមទៅទៀតនេះជារឿងដែលយើងកំពុងដែរគួរតែគិតហើយក៏ដូចជាសំណង់ក្នុងវត្តអារាមក៏ដូចជាក្នុងសំណង់សាសនាឥឡូវគឺថាពណ៌ចម្រុះអត់មានពណ៌ណាមួយឲ្យទៅជាអត្តសញ្ញាណណានឹកឃើញតែអាងតែមានលុយទៅចង់ដាក់ពណ៌ដូចបរមរាជវាំងក៏ទៅបានចង់ដាក់ពោឆើតឆាយអីក៏បានអានេះគឺថាធ្វើទៅខ្វះទម្រង់លក្ខណៈដែលជាអត្តសញ្ញាណជាតិយើងមើលចិនជប៉ុនគឺថាសំណង់បុរាណគឺថាអត់មានពណ៌ច្រើនទេពណ៌ណាពណ៌ដងឯងឲ្យបើទោះតែធ្វើថ្មីក៏ដោយក៏គេរក្សានៅអត្តសញ្ញាណពណ៌សំណង់ដែលជាបង្ហាញថាអានេះសំណង់ធ្វើតាមក្បូរក្បាច់សន្តានរបស់បុរាណរជ្ជកាលណាអីជាដើមនេះជប៉ុនអញ្ចឹងគេនៅទន្ទឹមនឹងនោះសុខខាងលិចក៏នៅដែរនៅរក្សាបាន
តែសពថ្ងៃក៏คลายคลาคลาហើយតែគេនៅបានច្រើនជាងយើងប៉ុន្តែយើងសពថ្ងៃវាចូលទៅគូប្រៃលៀតដឹងតែពណ៌អីឯងប្រកាសនោះវងសមចំវងសវងក្រហមចំវងក្រហមទេអានេះកំហុសទី1គឺថាយើងជាអ្នកគិតប្រងធ្វើតែកំហុសមួយទៀតគឺថាជាងដែរមិនជួយយើងគំនិតប្រកេនបថាបច្ចវតិកាអាចារ្យគណៈកម្មការគាត់អត់ជាអ្នកខាងសំណងហើយយើងជាអ្នកចេះធ្វើក៏បីលើកយោបល់ប្រកេនអីចឹងទៅប៉ុន្តែអាចារ្យគណៈកម្មការខ្លះអត់ស្ដាប់យោបល់គេទៅទៀតគាត់ថាធ្វើតាមចេះហ្នឹងគឺតាមស្រឡាញ់ដល់តែអញ្ចឹងទៅវាបាក់ពួកខ្មែរយើងពីដើមប្រើពណ៌សំណង់សាសនាគឺថាច្រើនតែពណ៌ប្រើពណ៌សពណ៌ពងកសាពណ៌ស្រាលស្រាលដែលតំណាងឲ្យប្រាសាទប្រាក់ហើយព្រះបរមរាជវាំងក៏លាបពណ៌ឲ្យរៀងឆើតតែតំណាងថាជាប្រាសាទមាសណាស់ដល់អញ្ចឹងយើងមើលសំណង់បុរាណ100 200ឆ្នាំមុនឃើញពណ៌មិនសូវជាឆើតឆាយអីទេគឺថាពណ៌ចេញមកគឺថាវត្តស្រុកណាក៏ដូចស្រុកណាឲ្យតែសំណង់បុរាណគឺថាចេញមកឆ្នាំពណ៌គឺពណ៌ដូចគ្នាវាយូរយូរទៅជាកន្លែងដែលបញ្ជាក់អត្តសញ្ញាណថាជារបស់អារាមជារបស់វត្តជាសំណង់សាសនាមិនតែដល់យើងសប្តាហ៍ថ្ងៃនេះមិនទេច្រើនតាតាមស្រឡាញ់តាមអីចឹងទៅនេះតាដល់តាមើលទៅគឺហើយបើសិនតែបានថាក្នុងវត្តហ្នឹងពណ៌អញ្ចឹងទៅអញ្ចឹងទាំងអស់គ្រប់អាគារអត់អីទេអាគារនេះក្រហមទៅអាគារនោះខៀវទៅអាគារនោះរៀងពណ៌លឿងតិចទៅអីទៅគឺថាចេះតែចង់តែដាក់ទៅណាចង់ធ្វើទង់សាសនា6000ដែរណាអាគារនោះណាបានថាមិនមែនជារឿងដែលយើងថាអត់អីអត់អីទេណែ100ឆ្នាំទៀតអានឹងកូនយើងចៅយើងថាអានឹងឲ្យវប្បធម៌តាអញយាយអញម៉ែអញធ្វើតាមអញ្ចឹងទាំងអស់យូរយូរទៅវប្បធម៌ពី1000ឆ្នាំមុនពីបឋមមកស្ដាប់មកដល់សម័យក្រោយក្រោយដែលរុងរឿងនេះបាត់អស់ទៅផ្ញើខ្លួននឹងគេហើយខ្លួនឯងយកអាផុសបលំបកើដែលកើតពីមនុស្សអត់រៀនអត់សូត្រអត់គិតអត់គូនឹងយកមកដាក់អញ្ចឹងមិនយើងធ្វើឥឡូវតាធ្វើមិនស្រួលខ្មែរខ្លួនឯងថាអានោះផុសថៃទៀតព្រោះហេតុអីបានថាអញ្ចឹងមកពីសំណង់គេនោះគេរសាភាពដើមរបស់គេបានហើយយើងរសាភាពដើមរបស់យើងអត់បានដល់តែពេលត្រឡប់ធ្វើតែកកិច្ចកកិច្ចទៅដល់ថ្ងៃណាវត្តណាមួយគេធ្វើរៀងស្អាតផ្លែករសាបានទ្រង់ទ្រង់ទ្រាយដើមតាំងមកនិយាយថាអានោះផុសគេណែមកពីអីមកពីយើងអត់ស្គាល់ខ្លួនយើងបើអត់ស្គាល់របស់គេណាមិនសូវជាអីទេអត់ខុសទេ
តែបើខ្លួនឯងអត់ស្គាល់របស់ខ្លួនឯងណាអានឹងមិនដឹងថាគេគួរហៅថាម៉េចឲ្យត្រូវទេយើងមើលគូយើងមិនស្គាល់គូខ្លួនឯងគូអ្នកណាចូលវងយើងយើងមិនស្គាល់អត់បញ្ហាទេប៉ុន្តែបើគូយើងចូលវងគេយើងអត់ស្គាល់គូខ្លួនឯងវាបាត់នឹងហើយវាមិនគង់អីទេណែដែលធ្វើសំណងមិនបានគិតគូហ្នឹងតា50ឆ្នាំក្រោយអាក្មេងក្មេងដែលទឹមតា10ឆ្នាំឬ5ឆ្នាំឥឡូវនេះ50ឆ្នាំក្រោយវាសម្គាល់ថាអាហ្នឹងដូនតាអញធ្វើអញ្ចឹងដល់តែយូរយូរវិញអញ្ចឹងហើយដល់អញ្ចឹងយើងគិតតែគួរខ្មាស់ទេជនជាតិមួយដែលថាកើតមកអួតអាងថាចំណាស់ជាងគេតកនបើជាងគេសម្បូរសិល្បៈវប្បធម៌អរិយធម៌ជាងគេប៉ុន្តែដល់ទៅធ្វើគេឲ្យធ្វើហើយធ្វើមកកើតទៅទៀតអញ្ចឹងមន្តថាស្មើយកលុយទៅចោលធ្វើអត់បានគិតណាពាន់លៀនក៏ដោយរយលៀនក៏ដោយបើតើធ្វើទៅហើយមិនគិតគួរឲ្យច្បាស់លាស់ពីបែបបទរចនាបទអីទេគឺថាស្មើយកទៅចោលអញ្ចឹងតែមកបើយកទៅចោលទៅទេមិនទេមិនអីទេស្មើនឹងបំផ្លាញវប្បធម៌ជាតិទៀតព្រោះយើងកំពុងតែចូលរួមចំណែកក្នុងការបំភ្លៃនៅវត្ថុដើមដែលជាសម្បត្តិរបស់ដូនតាយើងពួកខ្មែរយើងច្រើនតែពីដើមគាត់ចេះធ្វើប៉ុន្តែគាត់អត់បានដាក់ឈ្មោះថាខ្មែរទេហើយដល់តែគេយកទៅធ្វើជារបស់គេទៅគាត់ក៏មិនខឹងដែរប៉ុន្តែម្ចាស់គេនឹងលួចវាអត់ស្អាតដូចយើងតែមកទេប៉ុន្តែដល់តែយើងឥឡូវធ្វើមិនបានស្មើគេលួចផងណែម្ចាស់ដើមធ្វើមិនដាក់ឈ្មោះទេប៉ុន្តែស្អាតល្អអ្នកយកចំឡងទៅគេចំឡងមិនបានស្អាតល្អដូចយើងទេប៉ុន្តែដល់មកដល់យើងឥឡូវធ្វើឲ្យតែបានប្រហែលអ្នកចំឡងយើងហ្នឹងគឺថាធ្វើអត់បានទៅទៀតអានេះយើងកប់បីទៅគិតទេត្រង់ហ្នឹងប៉ុណ្ណាគុណម្ចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់រូបគឺថាកប់បីគិតត្រង់ហ្នឹងណាអញ្ចឹងការកសាងអ្វីមួយគឺថាគិតឲ្យមែនតែនទៀនប្រុសឲ្យឆ្ងាយកុំគិតណែអំពីរឿងលុយកាក់ជាធំជាជាងតម្លៃនៃអត្តសញ្ញាណរបស់យើងអូខ្ញុំមិនធ្វើអញ្ចឹងទេវាអស់ច្រើនណាស់ខ្ញុំធ្វើអញ្ចេះវាអស់តិចរបស់ថោកម្ដែងល្អរបស់ល្អក៏ម្ដែងថោកដែរប៉ុន្តែបើធ្វើទៅវាថ្លៃវាចំណាយលុយអ្នកណាចំណាយលុយជាតិគឺលុយប្រជាពលរដ្ឋចុះបើធ្វើតិចចំណាយលុយអ្នកណាចំណាយលុយជាតិចំណាយលុយប្រជាពលរដ្ឋដែរទេប៉ុន្តែបើយើងធ្វើខ្វះការពិចារណាអស់លុយជាតិអស់លុយប្រជាពលរដ្ឋហើយស្មើនឹងចូលរួមចំណែកបំភ្លៃនៅវប្បធម៌ប្រពៃណីទៀតដែលបើសិនជាយើងធ្វើល្អវាអស់ច្រើនក៏ពិតមែនប៉ុន្តែ
ភាពគង់នៅនៃប្រណិតភាពនេះនឹងជាគេដំណើរបន្តវងតកូលឲ្យដល់កូនចៅចំនួនក្រោយរបស់យើងត្រង់នេះហើយដែលគេហៅថាជាគុណតម្លៃនោះគុណតម្លៃនៃការបន្តស្នាដៃទុកឲ្យជាតិគេមិនបានគិតថាយើងមានប្រពន្ធណាក្រប្រពន្ធណាទេប៉ុន្តែគឺគេថាទុកបន្សល់អ្វីទុកឲ្យជាតិបានប៉ុណ្ណាទៅហៅថាជាអ្នកដែលមានគុណសម្បត្តិសម្រាប់ជាតិតែប៉ុណ្ណឹងដោយប្រគុណម្ចាស់មកធ្វើជាបច្ចារិកាវត្តនឹងក្តីវត្តណាក្តីបើមិនបានបន្សល់ស្នាដៃទុកអីទេគឺថាស្មើអង្គងនៅឆេឆេចឹងទៅបាត់រុកបាត់អីទៅក៏គ្មាននរណាគេនឹកនីអីដែរព្រោះមិនមានសល់មិនសល់ស្នាដៃអីទុកហងប៉ុន្តែបើប្រគុណម្ចាស់ពិសេសក៏គ្រូអនុគុណស្រុកស្វាយស្រុកកំពង់លែងព្រះអង្គបានបន្សល់ស្នាដៃទាំងសាលារៀនទាំងកុដិទាំងវិហារអីនេះគឺថាថ្ងៃក្រោយទៅយើងបាត់បង់រូបរាងកាយទៅលើលោកនេះចេញទៅក៏ថានៅសល់ស្នាមប្រហោះអណ្ណាក៏ក្មេងក្មេងដឹកដៃនាមវត្តក្មេងក្មេងសម័យនោះណាបានន័យថាបើសិនជា50ឆ្នាំទៅមុខទៀតក្មេងក្មេងសម័យនោះថាណោវិហារនឹងណោក៏សាងតាំងពីសម័យបកតាប្រសពគ្រូមុនណោអីចេះអញ្ចឹងទៅសល់គេតំណែងអញ្ចឹងដែរហើយបើសិនតែយើងធ្វើបានល្អប្រសើរគឺថាក្មេងក្មេងហ្នឹងក៏សើមករហូតព្រះអង្គប្រកែកណាយកចិត្តទុកដាក់ណាសូម្បីតែកាលព្រះអង្គគង់មានបជនអីចឹងទៅបានកសាងសាលានឹងស្អាតណាស់ប៉និតណាស់អីចឹងទៅដែលខ្ញុំកណាពូលនេះមិនដាក់ទំនាយអីទេណាគឺថាពូលទុក50ឆ្នាំទៅមុខអីទៅទៀតចឹងទៅណាបើថាដល់100មិនដល់ទេវាយងាប់ក៏មិនដល់ទេកណាជឿអញ្ចឹងណាតែ50អីទៅទៀត60អីទៅទៀតចឹងទៅអាចទៅណាឥឡូវប្រហែលដែរទៀតតែជាងៃបើ100ទៀត145ទៅម្ដល់នេះកណាម្ដល់នេះកណាទៅម្ដល់ដែរបើតា5ទៀតល្មមប៉ុណ្ណឹងណាណា5ទៀតហ្នឹងល្មមមិនដល់ទេ95បើមុនរួចអីទេបើតែនៅលើកាទេលទៀតពុលຕົកគេអីទេជាកណាទៅណាណាបរិស័ទហ្នឹងឈូឆោឈូឆោតែអញ្ចឹងតែថ្ងៃណាយើងនៅលើកាទេលហ្នឹង5ថ្ងៃមួយអាទិត្យកន្លះខែមកម្ដងអរគុណវាទៅណាហើយបើប្រគុណម្ចាស់ធ្លាប់នៅជាកុហកមានកូនមានអីតែគ្រាន់បានកូននោះមកមើលវិញខ្លះណាបើថានៅលីវតាំងពីកុមារភាពទៅហើយទេគឺថាកុំរំពឹងអ្នកដតីនឹងកណាដូចជាមិនជឿសោះណាជឿសោះហើយទៅប្រសក់ប្រសក់ទៅគាត់ថាគាត់មានកេមានអកទៅចេះតែក្មួយក្មួយហ្នឹងមកអើតមកមើលមកពើបខ្លះនៅឃើញថាទេកេងបានកេចុះយើងលោកសង្ឃមានកេណាបោះមកកសាងទៅវត្តកសាងទៅអារាមសាលារៀនទីពេទ្យផ្លូវថ្នល់អីហ្នឹងសល់គេហ្នឹងគេសាធារណៈហ្នឹងមិនដាក់កម្មសិទ្ធិខ្លងរឹងឯណាដល់អញ្ចឹង
មិនប្រកបថាមកមើលយើងទេហើយបើពឹងកូនសិស្សកូនគុណសពថ្ងៃអីទៀតគឺថាពិបាកមែនទេពួកពីដើមសាមណេរដល់ច្រើនទៅបួសពីដើមគាត់ថាលុនក្រាបនឹងព្រះគ្រូឧបជាណាកុំនិយាយថ្មីដល់ឧបជាព្រះគ្រូសូលស្ដាំឆ្វេងនឹងវត្តបច្ចាដិកាហ្នឹងគឺថាលូនក្រាបបំរើទឹកក្តៅទឹកត្រជាក់បោកស្បង់បោកចពោរែកទឹកឲ្យស្រង់ខ្សាប់គ្រប់បែបយ៉ាងទាំងអស់សឹងថាកេះដូចកេះអុចបរិយប្រគេនទៅទៀតបុកមលូប្រគេនទៅទៀតប៉ុន្តែសិស្សគុណសម័យឥឡូវក្នុងកណាកុំទៅវាដើរជន់យើងថែមអរគុណនេះមកពីសម័យកាលវាចេះតែលឿនទៅពេកមនុស្សវាលឿនតាមសម័យកាលពេកចឹងដែលខ្ញុំកណាថានេះមិនមែនលើកទោសអូសដំណើរអីទេប៉ុន្តែបុគ្គលិកឲ្យច្រើននោះគឺថាអញ្ចឹងមែនសិស្សគុណពីដើមខ្លាចគ្រូបាអាចារ្យបីដូចខ្លាចខ្លាអញ្ចឹងប៉ុន្តែឥឡូវដែលមិនស្រួលហ្នឹងបបួលគ្រូផឹកទៅទៀតហ្នឹងមែនទេមែនអាហ្នឹងមែនរឿងស្រួលទេរឿងហ្នឹងរឿងមិនស្រួលទេតាចូលសាលាលោកគ្រូនឹងក្រៅឪពុកម៉ាក់ហ្នឹងមិនស្រួលទេព្រោះផឹកស៊ីគេថាទ្រឹស្ដីគេថាកុំប្រកាន់មិនអញ្ចឹងអញ្ចឹងបើផឹកស៊ីប្រកាន់គេមិនឲ្យផឹកជាមួយទេនៅលមមដមងគេហៅលោកគ្រូទៅដល់តែយូរយូរអានេះអានោះអលោកគ្រូហើយចុងកាលយើងជាគ្រូហ្នឹងណាអេមបើអត់ដែរឃើញស្មាមិនហ៊ានថាទេតែតែឃើញច្រើនទៀតនោះគឺថាសិស្សគ្រូអង្គុយផឹកអញ្ចឹងទៅដល់តែអស់គ្រឿងខ្សែផ្សំគេប្រើគ្រូទៅទៅទិញឲ្យសិស្សនោះជិះម៉ូតូទៅទិញឲ្យគេ3 4ត្រឡប់គេខ្វះទឹកកកទៅទិញទឹកកកឲ្យគេឲ្យហូរហាយអញ្ចឹងទៅអានេះវាថាទៅចេះតែប៉ះពាល់វិញឆ្ងាយខ្ញុំក៏ដើមចង់លើកទេប៉ុន្តែរឿងខ្លះវាដូចជាយូរទៅកាន់តែយ៉ាងម៉េចទេមើលទៅនោះនឹងជារឿងដែលអត់ស្រួលសោះណាហើយយើងតាមជនបទហ្នឹងជួបច្រើនហើយយើងមិនបាច់ទេមើលតាមផ្នែកជុំវិញយកតាណាមអស់រឿងអស់ហ្នឹងនោះប៉ុន្តែអត់មានអ្នកនិយាយហើយក៏អត់មានអ្នកថាទៅដល់តែអត់មានអ្នកទេយូរយូរទៅវាជារឿងធម្មតាដល់ជារឿងធម្មតាហើយកុំបន្ទោសថាម៉េចបានតែសិស្សរៀនមិនចេះគ្រូបង្រៀនមិនកើតចេះកម្រិតណាក៏អត់ទៅរួចដែរព្រោះអីព្រោះខ្វះភាពកោតខ្លាចគ្នាសិស្សពីដើមដែលថាត្រឹមថ្នាក់ទីតែពីដើមគេរៀនពី12 11 10ត្រឹមថ្នាក់ទី9អីអសស្អាតដូចគេវិញចេះចាំល្អណាស់អ្នករៀនចប់បាក់អងពីមុនមកឬក៏អីពីនងមកគឺថាមកសពថ្ងៃចេះជាងអ្នករៀនបញ្ញាបត្រឥឡូវទៅទៀតព្រោះថាគ្រូកាលនោះប្រកបដោយគុណភាព
ហើយគុណភាពចម្បងទី1គឺសិលធម៌គ្រូហើយសិស្សហ្នឹងអត់ចូលបាក់នេះទេតាគ្រូគឺគ្រូហើយសិស្សបើតាមិនអាមានៅសិស្សគ្នាឯងហ្នឹងទៅគ្រូគាត់មិនមែនថាគាត់អស់ភាពមិនល្អប្រសើរអីទេប៉ុន្តែគឺថាអត់មកចូលដៃជាមួយសិស្សទេបើគាត់សប្បាយមិនអាមាគឺគាត់ថាគ្នាគាត់ដាច់ពីគ្នាសិស្សក៏មិនមែនអត់ខូចដែរសម័យនោះប៉ុន្តែគឺនៅគ្នាឯងដល់ឡាសប់ថ្ងៃវាចូលគ្នាគ្រូហើយសិស្សសិស្សហើយគ្រូហ្នឹងក៏មិនតំណងទេអាហ្នឹងថារឿងហ្នឹងរឿងអត់តំណងរឿងអត់សមរឿងអត់កើតតែទៅថ្ងៃក្រោយវាអត់កើតនឹងឯងទៅសិស្សហើយគ្រូលែងខ្លាចគ្នានៅណាបរិញ្ញាណាចាំតែពង្រៀនសិស្សទៅថាគ្មានតែខ្មេះទេអាថ្ងៃមុនផឹកអញឆ្កែលិតមាត់ដែរណែតែប៉ុណ្្នឹងវាអស់បង្រៀនចេះអស់នឹងអត្តធិបឯណាទៅពង្រៀនទៅទូមានព្រានបដៅគេហើយអញ្ចឹងបានថាចាស់ពីដើមគាត់ចេះខូចប៉ុន្តែគាត់ខូចក្នុងរង្វង់របស់គាត់ស្ងាត់ស្ងៀមគាត់ទៅមិនអាស្រូវគេទៅដល់ក្មេងៗដល់អញ្ចឹងពេលដែលគាត់ទៅស្ដីបដៅអប់រំក្មេងមានឥទ្ធិពលតែដល់យើងឥឡូវចាស់ចេះតែចង់ធ្វើក្មេងទៅក្មេងដែរយូរយូរទៅបដៅក្មេងមែនគេមិនស្ដាប់អញ្ចឹងបានតាមវត្តតាមអារាមក៏អញ្ចឹងដែរពីដើមពុកគ្រូចៅអធិការគឺថាធរនោះគឺថាធរហើយលោកបង្កាយរៀនបង្កាយចាំមិនមែនថាចាំទេមកពីលោករៀនចឹងយើងទាំងគេហ្នឹងតែមិនរៀនឬអត់ចាំនៅតែគ្នាហ្នឹងប៉ុន្តែបើថារៀនហើយគង់អីនឹងចេះគង់អីនឹងចាំទេដល់តែគ្រូបកកែសិស្សបំបានស្មើគ្រូក៏ថាបាន 50% គ្រូក៏គ្រាន់បើដែរហ្នឹងហើយដល់សប្តាហ៍ថ្ងៃយើងប្រឡំបកើសិស្សគុណដែរអាហ្នឹងក៏អត់កើតដែរណាព្រោះយើងក៏ថាយើងគ្រូអញ្ចឹងត្រូវដកខ្លួនមកឲ្យផុតពីវិស័យរបស់សិស្សបើតែយើងធ្វើវិស័យរបស់សិស្សដែរយើងទៅពង្រៀនសិស្សលែងកើតហើយលែងបានហើយឥឡូវយើងគិតមើលទៅស្ថាប័នទាំងអស់ណាក៏ដោយអ្នកណាក៏ដោយគ្រួសារក៏ដោយបើធ្វើខ្លួនស្មើនឹងកូនកូនក៏លែងស្ដាប់ណែហើយកុំលេងទូរស័ព្ទពេកណាបើវាថាមកឯងលេងជាងខ្ញុំទៀតម៉ោង1មិនតើឃើញឈប់ផងតើឡើយទៅបដៅវាថាម៉េចហេអញស្ដាប់ធေါ်គ្មានទេខ្ញុំឃើញមកឯងមើលរឿងថៃខ្ញុំលេងតែហ្គេមទេផ្សេងមកឯងថ្ងៃមុនខ្ញុំឃើញមកឯងមើលទៅជាគ្នាទៀតហ៎ឥឡូវមួយណាបដៅមួយណាតាមស្រួលវាបដៅយើងវិញទៅទៀតណារឿងហ្នឹងរឿងវិញអញ្ចឹងរឿងវិញអញ្ចឹងយ៉ាងម៉េចតែរឿងសង្គមវាដើរលឿនពេកដល់លឿនពេកយើងនឹងមិនចេះគ្រប់គ្រងបបានអ្នកគាត់រវល់អីទៅគាត់ថាគាត់ប្រើដើម្បីតាក់ទងការងារអីអញ្ចឹងទៅមិនអីទេដល់ប៉ះអ្នកមិនសូវរវល់គាត់ថាគាត់មានតែលេងនឹងឯង
ហើយដល់ថ្មចេះសួរយាយយាយខ្លះថាម៉េចបានតែចេះតែគេមួយថ្ងៃមួយថ្ងៃហ្នឹងកាន់ទទួលស័ព្ទហ្នឹងបានតែសែកមកព្រះអង្គអើយបើមិនឲ្យខ្ញុំកាន់ឲ្យខ្ញុំងាប់ទៅអីខ្ញុំ stress អញ្ចេះមួយអញ្ចេះពីរអាត្មាសួរថាខ្ញុំមិនកាន់ទូរស័ព្ទប្រមាណឆ្នាំកូនទឹមទិញឲ្យមួយឆ្នាំពីរហ្នឹងគេពលានប្រើចុះអាប្រមាណ60ឆ្នាំមុនមិនក៏មិន stress ងាប់បាត់ទៅមិនទឹមងាប់អីអាមួយឆ្នាំដែលអត់បានទូរស័ព្ទកាន់ហ្នឹងដែលថាទៅដូចអក្រក់ស្ដាប់ប៉ុន្តែសួរទៅអញ្ចឹងមែនមកធ្លាប់សួរតាសួរយាយយាយចាប់ថ្ងៃខ្លះទៅទូរស័ព្ទដាច់សេវាទៅចលាចលជាងក្មេងទៀតតាមិចអញ្ចឹងអស់លុយហើយបញ្ចូលលុយក៏អត់ដែរអីក៏អត់ដែរដើរល្អូតែឯងតែឯងណាស្មាចេះតែអង្គុយស្ដាប់មើលវត្តពីដើមស្មាមិនតាន់មានមនុស្សទៅឈូឆោអីអញ្ចឹងស្មានឹងអង្គុយឯណាឆ្ងាយទៅឮល្អូល្អូនេះគេណាទេបញ្ចូលលុយទៅដាក់ឲ្យមិញមករៀលហ្នឹងឲ្យគេបញ្ចូលឲ្យឥឡូវទៅទិញមួយទៀតមើលមិនក៏វាមិនដែរតាមពិតថ្ងៃហ្នឹងទូរស័ព្ទគេបាច់សេវាអីនោះមិនកាត់នោះវាចលាចលជាងក្មេងទៅទៀតហ្នឹងហើយដល់ឃើញព្រះអង្គដើរកាត់អីចឹងទៅនាំគ្នាអូសទៅធរអីចឹងទៅស្រាប់តែថ្ងៃណាស្ងាត់ស្មាដើរទៅលោកមើលនាំគ្នាដេកមើលរឿងថៃណាជារឿងដែលយើងគិតថាពេលខ្លះស្អីក៏យកធរមកបាំងមុខទៅណាណាហ្នឹងវាអញ្ចឹងបាំងមុខទៅហើយយើងមើលដែរយើងលេងដែរមិនឋិតនៅក្នុងក្របខណ្ឌមួយត្រឹមត្រូវវាទៅជាចូលក្នុងអកុសលធម៌ព្រោះថាលបែងជាគ្រឿងសប្បាយតែលបែងក៏ជាគ្រឿងញៀនដែរលបែងទាំងឡាយព្រះធម្មវិភាគព្រះអង្គពោលថាជាប្រធាននៃសេចក្តីវិនិយក្មេងៗកាន់ទូរស័ព្ទច្រើនអត់ចេះនេះយាយខ្វះភាពតំណតំណងជាមួយម៉ែឪនិយាយតែជាមួយតបតា6ឆ្នាំហើយចេញតែភាសាតបតាហ្នឹងចាស់ចាស់តាមទូរស័ព្ទច្រើនណែអត់បានសួររឿងធរអីមិនមែនកាន់ទូរស័ព្ទយូរទៅដឹងថាអូជាតិដកនេះព្រះអង្គសម្ដែងអញ្ចេះធម៌នេះវិន័យនេះព្រះអង្គសម្ដែងអញ្ចឹងអញ្ចឹងមានលឺអញ្ចឹងឯណាគាត់ទៅដឹងថាដល់ថ្ងៃហ្នឹងអានោះគេប្តឹងគ្នាមួយអានោះលែងគ្នាហើយទៅសួរគ្នាបានមើលអត់ហើយអត់ឃើញផងរត់ទៅបើកឲ្យគេមើលថែមទៀតចែកតគ្នាមើលអញ្ចឹងទៅដល់តែអញ្ចឹងយូរយូរទៅវាចម្រើនឬក៏វិន័យមិនមែនចម្រើនទេលោកម្ចាស់ថ្លៃហើយរឿងនឹងរឿងដែលថាវងវិញអត់ដឹងខ្លួនវងវិញអត់ដឹងខ្លួនអានឹងចឹងបុរាណពីដើមមិនមែនថាអត់អ្នកហូបចុកអីទេគ្រឿងសង្វឹងអីមានដែរមានដូចតែយើងឥឡូវអញ្ចឹងអាត្មាឃើញមកតាំងពីក្មេងមកក៏ឃើញតែមានអ្នកហូបនៅអីអញ្ចឹងប៉ុន្តែគាត់ដូចអាត្មាពូខាងដើមអញ្ចឹងអត់ចូលគ្នាទេមនុស្សចាស់គឺនៅដល់មនុស្សចាស់មនុស្សកដាលនៅដល់មនុស្សកដាលក្មេងៗសប្បាយនៅក្មេងៗទៅអត់ចូលគ្នាទេដល់តែអត់ចូលគ្នាអញ្ចឹងភាពថ្លៃថ្នូរវាមានតាមហ្នឹងមានតាមហ្នឹងតែបើយើងច្របាច់បញ្ចូលគ្នា
ដោយមនុស្សយកមនុស្សបញ្ញាបត្រឲ្យមករៀនជាមួយថ្នាក់ទី12ថ្នាក់ទី12មករៀនជាមួយថ្នាក់ទី9ថ្នាក់ទី9មករៀនជាមួយថ្នាក់ទី7ថ្នាក់ទី7មករៀនជាមួយថ្នាក់ទី3អញ្ចឹងណាដល់ទៅយូរយូរឯណាទៅគុណភាពទៅថាគ្រាន់បើណោះមករៀនថ្នាក់ជាមួយគ្នាណោះអញ្ចឹងបានថារឿងអស់ទៅវិញអញ្ចឹងណាគាត់តែយើងក៏បីគិតក៏បីគិតហើយក្មេងនេះកុំចាំដល់ធំហើយបានបង្រៀនឲ្យក្មេងមានរបៀបអានោះគឺអត់ទៅរួចទេចង់បង្រៀនឲ្យក្មេងមានរបៀបគឺបង្រៀនពីតូចតូចដល់ប៉ិនហ្នឹងអីចឹងចេះអង្គុយសំពះអញ្ចឹងទៅទៅវាធំឡើងវាជាប់អាការសំពះហ្នឹងមករហូតតទៅទម្លាប់ល្អគឺទម្លាប់ពីតូចមិនមែនទម្លាប់ធំហើយទេកុំចាំដល់កមុំហើយបាននឹកឃើញតិចគ្នាតែ7 8ដល់10បែកដេកថ្ងៃរះមិនទាន់គ្រប់ចាំមិនទាន់លៀងដៃមិនទាន់ដាំស្អីហ្នឹងម៉េចទេចង់បង្រៀនធ្វើពីតូចឲ្យខ្ញុំមើលកូនហូបបាយបង្រៀនកូនឲ្យលៀងចានដែលកូនគាត់គាត់ហូបហ្នឹងទៅគ្នាពិសានេះហូបបាយណាយើងដឹកដៃកាន់ចានដាក់កូនទៅលាងចានអីទៅដល់អញ្ចឹងធំឡើងវាធ្លាប់លាងចានហើយបើថាអូបាយហើយដាក់ត្រាំបាយហើយដាក់ត្រាំស្អែកឡើងបានម៉ែមកលាងឲ្យទេគឺថាមួយជីវិតប៉ុណ្្នឹងឯងបានប្តីបានប្រពន្ធហើយក៏នៅតែអញ្ចឹងដែរដល់តែប្តីក៏ធ្លាប់ត្រាំចានប្រពន្ធក៏ធ្លាប់ត្រាំចានការហើយឆ្លោះគ្នាតែមកចិត្តរលែងគ្នាប្តីតែមនុស្សខ្ជិលដល់ម៉ែអើយម៉ែថាអានោះក៏ខ្ជិលដែរសួរតែខ្ជិលរឿងអីគាត់លាងចានហើយមិនកូនឯងប្រើប្តីហើយខ្ញុំនៅផ្ទះដែរលាងបងអូតែប្រាប់ម៉ែទេមនុស្សខ្ជិលលាងចានចុះមិនកូនឯងប្រើប្រពន្ធចុះមិននៅផ្ទះខ្ញុំមកដែរលាងបងប៉ុន្តែបើមនុស្សទៅលប់អាសាហើយទៅថាទៅនៅកន្លែងណាក៏នៅតែឧស្សាហ៍អញ្ចឹងដែរមនុស្សទំលាប់ល្អហើយគឺថាទៅណាក៏ទំលាប់ល្អអញ្ចឹងដែរហើយបើថាទំលាប់មិនល្អហើយគឺថាតែមិនល្អអញ្ចឹងចង់ពង្រៀនមនុស្សឲ្យល្អក៏បីពង្រៀនពីក្មេងចាំមកខ្ញុំកណាពូលពីដើមមិញថាក្មេងៗមកវត្តទៅបើទោះទៅវាជន់ចានលោកខ្លះជន់បាតលោកខ្លះមិនគង់តារៀងដឹងតែទេធំតិចដឹងតិចតើរបៀបរបបចូលវត្តអញ្ចឹងចុះប៉ុន្តែដល់តែយើងចាំធំហើយចាំអស់វាមកឲ្យចូលវត្តវាមិនចូលទេខ្លាចវត្តដឹងអញ្ចឹងអត់ស្គាល់របៀបរបបលោកតើនិយាយជាមួយលោកកណាអាត្មាទៅណាអីចឹងទៅមកជួបរឿងមួយប្រហែលជា10ឆ្នាំមុនណាអឺកណាអាត្មាមុនទៅណាអាត្មាក៏មិនដឹងឆ្លើយតែម្ដងនេះរឿងហ្នឹងរឿងអ្វីហើយមិនមែនមនុស្សអាយុក្មេងអីបើចូល50ហើយបានថាអូបានដែរចូលវត្តទេប្រឡងបានប្រមាណថ្ងៃទេគង់ណែនិមន្តទៅអញ្ចឹងទៅស្រាប់តែគេហៅអឺនគិតទៅណាអញក៏ងាកមើលណាអត់មានអ្នកណាសឹកនៅក្បែរនឹងទេគិតឯងហ្នឹងហាថ្មបានសឹកវិញកាលនៅស្លៀកជផហ្នឹងអានេះមកពីរឿងអីរឿងអត់ចេះអត់ចេះមកពីអីមកពីមិនដែលឃើញមិនដែលឮមិនដែលឮមកពីអីមកពីមិនដែលចូលវត្តហ្នឹងឯងអញ្ចឹងមកតែនាំក្មេងឲ្យចូលវត្ត
អញ្ចឹងក្មេងនឹងជាបណ្ដូលជាទំពាំងនៃពុទ្ធសាសនិកប៉ុន្តែបើសិនតែយើងឲ្យក្មេងនឹងចូលតែកន្លែងសប្បាយជាងកន្លែងអប់រំសិលធម៌សាសនាទេគឺថាក្មេងនឹងជាទំពាំងរបស់ភាពលយឆាយទាំងអស់នោះហើយអត់ចេះល្អត្រឹមត្រូវអីមកទេអានឹងអញ្ចឹងណាលោកណាអញ្ចឹងបានថាការអប់រំនឹងគឺថាត្រូវការរឹសមុំពីដើមកុំធំមេឃអត់រឹសកែវមិនល្អទេកុំធំគុលអត់រឹសយាងក៏អត់ល្អដែរកប់បីកើតអីមានអីឲ្យមានពីរឹសមានពីបណ្ដូលអញ្ចឹងទៅប៉ុន្តែឥឡូវក្មេងៗឥឡូវឃើញក្រាន់បើជាងក្មេងមកសកលមុនបន្តិចសកល5ឆ្នាំមុននៃហ្នឹងរៀងយ៉ាប់តែណាដល់តាឥឡូវនេះមក5ឆ្នាំក្រោយអីនេះ6 7ឆ្នាំក្រោយឃើញក្មេងក្រោយក្រោយកើតមកល្អណាស់ចូលវត្តអីទៅបើក្មេងស្រីឃើញម្ដាយគេកាត់សម្លៀកបំពាក់ប្រពៃណីឲ្យពាក់ទៅស្អាតសមគូរទីពេចពលមើលមើលណាក្មេងប្រុសក៏ដោយដែរឆ្លាតចេះសាធុចេះស្វែងអង្គមក្មេងខ្លះស្វែងអង្គមស្អាតជាងចាស់ទៅទៀតចាស់ស្វែងអង្គមខ្លាចប្រឡាក់ដីនោះចតិតចតោងចតិតចតោងទេបាត់យកដៃទៅលោលោបន្តិចទៅអាលុតចង្គំចំលុតក្រាបចំក្រាបប៉ុន្តែក្មេងខ្លះសាធុដឹកចៅលុតចង្គំដល់ដីក្រាបព្រឹបដំណើរហាក់បីដូចជាគុជជាត្រាក់ជាដំរីរបស់ព្រះរាជាប្រកបដោយយុសអញ្ចឹងអញ្ចឹងការថ្វាយបង្គំដោយបញ្ចង្គបដិសទិដ្ឋានមានសភាពអស្ចារ្យខ្លៀវខ្លាណាខ្ញុំកណ្ដាលថ្មកលែងឃើញពួកដែលរាល់ថ្ងៃជួបមនុស្សច្រើនពាន់ច្រើនម៉ឺនអ្នកណាមួយថ្ងៃមួយថ្ងៃក្មេងខ្លះមើលទៅដំណើរដូចជាគុជជាត្រាក់អញ្ចឹងហាក់បីដូចជាដំរីអញ្ចឹងទាំងប្រុសទាំងស្រីក៏ស្រីប្រកបដោយចរិយាមិនម៉ែឲ្យគេអ្នកចេះអ្នកបង្រៀនព្រមបដៅកូនបានល្អចុះមកដល់លូតជង្គង់ស្វាយបង្គំប្រសង់ទៅសំសួនណាមិនថាដីនំសាមប្រឡាក់យ៉ាងម៉េចទេគឺថាត្រូវក្មេងខ្លះសសទៅស្អាតទៅលុកទៅលុនផងប្រកបដោយគ្រឿងដែលប្រដាប់រាងកាយឲ្យលើសម្បូរបែបផងលូតជង្គង់ស្វាយបង្គំព្រះស្វាយបង្គំសង់ហាក់បីដូចជាកូនរាជសីមកលូនក្បែរមេមានសភាពល្អណាស់ប៉ុន្តែចាស់ចាស់យើងដែលមកសកលផុតនេះឬថាអាយុបវ័យត្រឹម30 20អីឥឡូវហើយហ្នឹងគឺថាខ្វះភាពអប់រំពីមុនមកនោះគឺថាអត់ចេះលើកដៃសំពះលោកផងកុំថាឡើយដល់ថាស្វែងអង្គមគឺថាកូនក្មេងមកដល់ស្វែងបង្គំលោកតាដល់ថាកន្លោះកន្លោះមកដល់ជំរាបសួរលោកតាគេគិតថាប៉ុណ្ណឹងអាហ្នឹងជារឿងដែរខុសគ្នាហ្នឹងការអប់រំខុសគ្នាអញ្ចឹងណាលោកហើយបើក្មេងក្មេងចេះស្វែងអង្គមចេះថាពីតូចទៅហើយគឺថាធំឡើងចេះហើយចេះហើយមិនបារម្ភអីទៀតទេប៉ុន្តែដល់ទៅថា20ឆ្នាំ30ឆ្នាំនៅជំនាបសួរលោកបងអីឡើយទេនឹងមិនតាន់ទេតាន់អញ្ចឹងបានណាជាគំរូណាលោកណាកប់បីពង្រៀនកូនពង្រៀនចៅព្រោះភាពស្ដាយក្រោយនឹងមិនមែនខ្ញុំកណាស្មាទេបើខ្ញុំកណាស្មាមានកូនហើយពង្រៀនកូនមិនបានល្អជាសេចក្តីស្ដាយក្រោយរបស់ខ្ញុំកណាស្មាប៉ុន្តែបើលោកអ្នកទាំងឡាយមានកូនហើយពង្រៀនកូនលោកអ្នកទាំងឡាយមិនបានល្អជាទឹកភ្នែករបស់លោកទាំងឡាយក្នុងថ្ងៃក្រោយទៅវិញទេ
អានឹងគឺក៏បីយើងចាំទុកអញ្ចឹងបើចង់បានកូននឹងខ្លឹមពុតបន្តិចទៅដុតបន្តិចទៅហ្នឹងហើយគឺតែឲ្យស្គាល់អំពីភាពប្រកបជារបស់មនុស្សហើយបើទម្លាប់កូនជំរឿនកូនជំរឿនកូនទេអានឹងគឺថាជារឿងដែលគួរឲ្យអណ័យអធម្មចាប់តែស្រឡាញ់កូនប៉ុន្តែដូចបោះកូនទៅក្នុងរណ្ដៅភ្លើងអញ្ចឹងណាបើយើងស្រឡាញ់កូនហើយយើងបោះកូនឲ្យទៅខ្ពង់ខ្ពស់ឡើងទៅលើអាហ្នឹងគឺថាយើងក៏បីពង្រៀនពីឥឡូវហើយកុំចាំធំគឺពីតូចតូចហ្នឹងហើយហើយបើតាក្មេងទៅ3ឆ្នាំឲ្យកាន់ទូរស័ព្ទហើយមិនខែទេ20ឆ្នាំក៏នៅតែហ្នឹងយូរអត់ធ្វើអីទេរៀនក៏មិនចេះធ្វើការក៏មិនធ្វើការក៏តែងើបទៅពីដេកទៅកាន់ទូរស័ព្ទបាយទឹកហើយចោះទៅកាន់ទូរស័ព្ទវិញនឹងយ៉ាងរឿងយ៉ាងសង្សប់ថ្ងៃតែរឿងអស់ហ្នឹងអាហ្នឹងមកពីអីមិនក៏យើងមិនមើលប្រភពវាតែបើថាទម្លាប់ឲ្យគ្នាកម្មសភៅទម្លាប់ឲ្យគ្នារៀនទម្លាប់ឲ្យគ្នានិយាយទម្លាប់ឲ្យគ្នាសំគួរទៅគឺថាក្មេងហ្នឹងនឹងទទួលបានភាពធំធាត់តាមរបៀបរបត់ដែលយើងចង់បានប៉ុណ្ណឹងទៅចោចូលរួមជាចំណែកខ្លីពួកខ្ញុំកណ្ដាលថ្ងៃនេះវិលចោះវិលឡើងយកមិញម៉ោង2បានសម្រាប់ព្រោះថាគណៈប្រតិភូត្រូវមកចូលរួមបុណ្យរាជសពព្រះបរមសពចឹងហើយក៏ទទួលតម្រង់ទៅគេមកដល់ម៉ោង2យប់នៅភ្នំពេញចេញមកព្រលឹមឡើងនៅកម្មវិធីឯនេះចេញពីនេះខ្ញុំកណ្ដាលទៅកម្មវិធីវិញហើយរងាចបានមកពីភ្នំពេញទៅវត្តមកវត្តទៀតណាចឹងគឺថាហើយចេញពីមិនទៅវិញទៀតពុកស្អែកស្អែកម៉ោង4ហ្នឹងហើយម៉ោង4ក្បួនហែសវរមសពហ្នឹងគឺថាទៅអត់ទៅមកហើយនៅកម្មវិធីកពតពីកន្លែងស្អែកខ្ញុំកណ្ដាលមកខែ6នេះដូចថាមួយថ្ងៃ3-4កម្មវិធីទៅហើយក្លៀនផងអីផងចឹងទៅដែលឡាននៃនឹងនៅតែអញ្ចឹងចូលរួមប្រគេនប៉ុណ្ណឹងជាចំណែកអស់លើលើនោះយើងណាសូមព្រះអនុគុណប្របិតាសំខែកំពង់ដែងព្រះត្រៃសំគ្រប់ព្រះអង្គកាន់តែអធិស្ស្រ័យអត់ទោសដល់ខ្ញុំបកានាស្មារតីទីអ្នកសំដែងតែចេតនាដើម្បីយុត្តិយោដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាងវែងតរៀងទៅយ៉ាងធម្មទេសនាទេសសាមីរីកធម្មវសិទ្ធិស្នាសម្ដែងដែលខ្ញុំកណ្ដាលអាត្មាភាពប្រសិនអមត្តចាប់តែប៉ុណ្ណេះឯងអេវ៉ា